ត្រូវនិយាយអំពីគោលការណ៍កុំនិយាយអំពីឃើញមុខបានប្រើនោះគឺជាការងារទទួលខុសត្រូវខ្ញុំដឹងនរណាលោកជំទាវមកសួររកខ្ញុំទៀតឯណាជំទប់ទី2យើងយកកិច្ចការងារនៅក្រុងសៀមរាបដែលគេអនុវត្តហេតុអីគេធ្វើបានជំទប់ចៅសង្កាត់រងទី2មកក្រុងសៀមរាបគេទៅប្រជុំកិច្ចការនារីក្រុងរាល់ខែដែលមេឃុំមិនទៅប្រធានមិនទៅគេចាត់ជំទប់ចៅសង្កាត់រងគេទៅគ្រប់ខែទាំងអស់ហេតុអីយើងធ្វើមិនបាន គេចង់អង្គុយចង់ខ្ញុំមិននេះខ្ញុំគ្រាន់តែចង់និយាយជារួមថាសូមកុំធ្វើបែបនោះតទៅទៀតដឹងដែលគេអនុវត្តហេតុអីគេធ្វើបានជំទប់ចៅសង្កាត់រងទី2មកក្រុងសៀមរាបគេទៅប្រជុំកិច្ចការនារីក្រុងរាល់ខែដែលមេឃុំមិនទៅប្រធានមិនទៅគេចាត់ជំទប់ចៅសង្កាត់រងគេទៅគ្រប់ខែទាំងអស់ហេតុអីយើងធ្វើមិនបាន គេចង់អង្គុយចង់ខ្ញុំមិននេះខ្ញុំគ្រាន់តែចង់និយាយជារួមថាសូមកុំធ្វើបែបនោះតទៅទៀតដឹងព្រោះវាចិត្តចប់អាណត្តិហើយហើយការថតវីដេអូរបស់ខ្ញុំខ្ញុំគ្រាន់តែចង់និយាយថាតែលោកយកទៅចោទរឿងផ្សេងខ្ញុំថតទុកតែខ្ញុំនិយាយអីខ្លះប៉ះពាល់សិទ្ធិនរណាខ្លះទៅជេរប្រមាថនរណាខ្លះអាកែលោកថ្ងៃក្រោយចោទប្រកាន់ចាប់ដាក់គុកដាក់ច្បាប់អីទៅខ្ញុំមានវីដេអូតតាំងក្តី តែឲ្យមិនមែន live មិនមែនដើរវីដេអូថតទាំងអស់សិតតែ live ទាំងអស់ទេចែកឲ្យដាច់រវាងការ live និងការថតវីដេអូហើយក៏អត់មានច្បាប់ណាហាមឲ្យខ្ញុំថតដែរហើយខ្ញុំសុំថាឲ្យអនុវត្តឡើងវិញហើយលំអិតអត់លេងលេងទេលុយជាតិតើប្រើទៅច្រកណាបើប្រើត្រឹមត្រូវខ្ញុំសាទរពីព្រោះខ្ញុំជាប់ឆ្នោតពីប្រជាពលរដ្ឋបោះឆ្នោតឲ្យហើយខ្ញុំត្រូវការដឹងថាលុយបងពុនដែលខ្ញុំស្លៀកពាក់ខោអាវខ្ញុំចាក់សាំងម៉ូតូរាល់ថ្ងៃតើវាបានប្រយោជន៍ដល់ប្រជាជនអត់ហើយបើសិនជាថាអត់មានរបាយការណ៍ធ្វើចេះតែថាមួយឆ្នាំហើយមួយឆ្នាំទៀតចិត្តចប់អាណត្តិហើយចេះនិយាយថាខ្ញុំខុសតងខ្ញុំធ្វើឲ្យមិនបានរាយការណ៍ខ្ញុំខុសថងខ្ញុំមិនបានដាក់ក្នុងគ្រប់មួយឆ្នាំកន្លងផុតទៅអើយឥឡូវអត់នៅច្រើនទៀតទេនៅបន្តិចទៀតចប់អាណត្តិបាត់5ឆ្នាំបាត់វានៅតែអត់ដដែលនឹងខ្ញុំខុសព្រោះខ្ញុំមិនបានរាយការណ៍ធ្វើមិនបានរាយការណ៍ធ្វើមិនបានរាយការណ៍ស្មើមិនបានធ្វើនឹងឯងអញ្ចឹងខ្ញុំអរគុណហើយសម្រាប់កិច្ចការសេវាសង្គមនេះគាត់ចូលរបាយការណ៍ចុះខ្ញុំសូមពហិការមិនអនុម័តអរគុណ។